បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសំណួរអារម្មណ៍ពុកម៉ែបងប្អូននិងទស្សនិកជនបាទមកជួបនៅរឿងរ៉ាវតាក់ទងជាមួយនឹងតារាចម្រៀងដ៏ល្បីបាទគឺកញ្ញាសុកពិសីបាទនៅពេលនេះកញ្ញាសុកពិសីត្រៀមនឹងបង្ហាញស្ទីលថ្មីសម្រាប់ឆ្នាំ2017នេះបាទអញ្ចឹងដើម្បីចង់ដឹងថាតើកញ្ញាសុកពិសីមានអ្វីដែលថ្មីដើម្បីចង់បង្ហាញទស្សនិកជនបាទនៅក្នុងឱកាសឈានមកចូលដល់ឆ្នាំ2017នេះបាទដូច្នេះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទពីមួយថ្ងៃទៅមួយថ្ងៃសុកពិសីនៅតែជាតារាចម្រៀងដែលលេចធ្លោបាទនៅក្នុងកបាទផលិតកម្ម Sunday បាទចុងក្រោយនេះនាងមានបទចម្រៀងថ្មីថ្មីជាបន្តបន្តដែលមានទាំងបទញាក់កន្ត្រាក់អារម្មណ៍បាទនឹងរួមជាមួយនឹងបទមនោសញ្ចេតនាបាទសម្រាប់ឆ្នាំ2017នេះតារាចម្រៀងសាច់សខ្ចីរូបនេះក៏បានប្រាប់ថានាងមានស្ទីលថ្មីថ្មីបាទនឹងផ្លាយៗសម្រាប់មហាជនក៏ដូចជាអ្នកគាំទ្ររបស់នាងនៅក្នុងឆ្នាំ2017នេះផ្ទាល់តែម្ដងមកពេលនេះសុកពិសីមានការមមាញឹកខ្លាំងណាស់បាទជាពិសេសការចេញបទចម្រៀងបាទនឹងចេញច្រៀងនៅតាមឆាកតន្ត្រីបាទប្រគំតន្ត្រីផ្សេងផ្សេងនៅតាមបណ្ដាខេត្តផ្សេងផ្សេងបាទនៅតាមស្ថានីយ៍ទូរទស្សន៍ផងដែរបាទអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះបាទការពីពេលថ្មីថ្មីនេះសុកពិសីក៏បានបង្ហាញវត្តមាននៅក្នុងកម្មវិធីប្រគំតន្ត្រីនៅស្ថានីយ៍ទូរទស្សន៍ PNN បាទដែលជាស្ថានីយ៍ទូរទស្សន៍ដ៏ល្បីបាទនៅក្នុងប្រទេសកម្ពុជាយើងបាទនៅថ្ងៃនោះបាទសុកពិសីបានបង្ហាញបទចម្រៀងមនោសញ្ចេតនានិងបទញាក់កន្ត្រាក់អារម្មណ៍រួមជាមួយនឹងក្បាច់រាំបាទនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតដែលគួរឲ្យស្រឡាញ់និងទាក់ទាញមែនទែនបាទនេះគឺការបង្ហាញនៃបទចម្រៀងថ្មីដែលទើបនឹងចេញរបស់នាងបាទនៅពេលដែលនាងឡើងពុំម្ដងម្ដងបាទតែងតែឃើញអ្នកគ្រប់គ្រងរបស់នាងភាកច្រើនជាយុវវ័យបាទទៅគ្រប់គ្រងនិងលើកទឹកចិត្តបាទក៏ដូចជាកាដូជាច្រើនដល់តារាស្រីរូបនេះហើយសុកពិសីបាទក៏បាននិយាយផងដែរថានៅក្នុងឆ្នាំថ្មីនេះបាទនាងនឹងមានស្ទីលថ្មីថ្មីដែលមានដូចជាការច្រៀងបទចម្រៀងបាទជាសាច់រឿងបាទដែលនាងមិនធ្លាប់ច្រៀងពីមុនមកបាទក្រៅពីជាតារាចម្រៀងសុកពិសីក៏បានចូលរួមថតស្ពតពាណិជ្ជកម្មបាទជាមួយនឹងតារាប្រទេសជិតខាងផងដែរយើងឃើញមានថាដូចជាតារាប្រទេសថៃបាទនៅពេលថ្មីថ្មីកាលពីឆ្នាំ2016បាទកញ្ញាសុកពិសីក៏បានទៅថតស្ពតពាណិជ្ជកម្មឲ្យចិញ្ចៀនពេជ្របាទឲ្យហាងពេជ្រមួយបាទជាមួយនឹងបាទតារានៃប្រទេសថៃបាទបើទោះបីជាមមាញឹកខ្លាំងយ៉ាងណាបាទនៅក្នុងសិល្បៈក្តីបាទសុកពិសីក៏មិនភ្លេចនឹងចំណាយពេលវេលាដើរកំសាន្តនៅតាមបណ្ដាខេត្តនានាបាទនិងបណ្ដាប្រទេសនានាបាទដែលពេលនេះបាទមានការបង្ហាប្រាប់ថានាងចង់ទៅកំសាន្តនៅឯប្រទេសថៃនិងចិនផងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូននិងមហាជនបាទទស្សនិកជនចាំតាមបានទាំងអស់គ្នាបាទនឹងស្ទីលប្លែកនិងស្ទីលថ្មីរបស់កញ្ញាពុកសុកពិសីហ្នឹងតើគាត់មានអ្វីចង់បង្ហាញបាទនៅក្នុងឆ្នាំ2017នេះបាទអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នានឹងស្ទីលថ្មីថ្មីនិងប្លែករបស់នាងបាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា